ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តឬទស្សនិកជនកំពុងតាមដានទស្សនាព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ HDTV ខណៈនេះខ្ញុំបាទសូមជូនមេតិការព័ត៌មានសំខាន់ៗរដ្ឋមន្ត្រីក្រសួងព័ត៌មានលើកឡើងថាកម្ពុជាមិនចង់ឲ្យឥណ្ឌាលុយចម្លងស្នាដៃតាមរូបរាងប្រាសាទអង្គរវត្តពីកម្ពុជាទេគ្រឹះស្ថានសិក្សារដ្ឋនៅភ្នំពេញនិងដាក់កម្លាំងនគរបាលការពារសន្តិសុខសុវត្ថិភាព
ដែលមានការចន់ខ្ពស់មានរូបនៃព្រះបរមរាជវាំងថៃត្រូវបានចាប់ខ្លួនពីបទប្រមាណគ្រួសាររាជវង្សលោកស្រីអ៊ុងសានស៊ូជីជួបពិភាក្សាដល់កម្រជាមួយប្រធានាធិបតីចិន ក្រុម 150នាក់មកពីសកលវិទ្យាល័យចំនួន4ផ្សេងគ្នាក្នុងរាជធានីភ្នំពេញបាននាំគ្នារកវិធីសាស្ត្រដើម្បីឈានទៅលុបបំបាត់រាល់អំពើហិង្សាលើស្ត្រីនិងកុមារនៅកម្ពុជា ក្នុងវេទិកាយុវជនជជែកពិភាក្សាតាមទូរទស្សន៍នៅក្រសួងព័ត៌មាននាព្រឹកថ្ងៃទី12មិថុនាដែលរៀបចំឡើងដោយក្រសួងកិច្ចការនារីនិងដៃគូពាក់ព័ន្ធសហការជាមួយទូរទស្សន៍ជាតិកម្ពុជាក្រុមនិស្សិតបានបង្ហាញថាដើម្បីកាត់បន្ថយអំពើហិង្សាលើស្ត្រីនិងកុមារចាំបាច់ត្រូវអប់រំបុរសឲ្យឈប់ប្រើប្រាស់គ្រឿងស្រវឹងនិងគ្រឿងញៀនបង្កើនការអប់រំអំពីផលប៉ះពាល់ដែលបង្កឡើងដោយអំពើហិង្សានៅក្នុងគ្រួសារព្រមទាំងរកវ
ឲ្យជនល្មើសរៀងចាស់ពោលគឺបរិសុទ្ធត្រូវតែធ្វើជាបរិសុទ្ធល្អក្នុងគ្រួសារអាយដាមហ៊ុនម៉ាណីតតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានគាំទ្រចំពោះវេទិកាយុវជននេះពីព្រោះវាបានបង្ហាញពីការអប់រំដល់យុវជនឲ្យរួមគ្នាលុបបំបាត់អំពើហិង្សាគ្រប់រូបភាពម្យ៉ាងវិញទៀតវេទិកានេះក៏បានផ្តល់ឱកាសឲ្យយុវជនជានិស្សិតបរិសុទ្ធបានកសាងនូវភាពក្លាហានបញ្ចេញសមត្ថភាពចូលរួមដោះស្រាយបញ្ហាសង្គមលោកជំទាវអង្គន្ថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានមានប្រសាសន៍ថាតាមការស្រាវជ្រាវរបស់ក្រសួងកិច្ចការនារីបានបង្ហាញថាបច្ចុប្បន្ននេះមានស្ត្រីកម្ពុជា 25% ធ្លាប់ទទួលរងអំពើហិង្សាផ្លូវភេទនិងលើរូបរាងកាយហើយភាគច្រើននៃជនល្មើសគឺជាយុវជនលោកជំទាវបន្តថាអ្នកបង្កអំពើហិង្សាលើស្ត្រីនិងកុមារភាគច្រើនលើសលប់គឺជាបុរសដែលមានអាយុកាន់តែក្មេងទៅក្មេងទៅដែលកាលពីសម័យមុនគេសង្កេតឃើញមានតែបុរសមានវ័យចំណាស់ប៉ុណ្ណោះដែលជាអ្នកបង្កអំពើហិង្សាក្នុងគ្រួសារលោកជំទាវបន្តថាដើម្បីលុបបំបាត់រាល់ទម្រង់នៃការរើសអើងនិងអំពើហិង្សាលើស្ត្រីនិងកុមាររដ្ឋាភិបាលបានដាក់ចេញនូវវិធានការមួយចំនួនរួមមានផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីឆ្នាំ 2014-2018 ដោយបានដាក់បញ្ចូលក្រុមយុវជននិងក្មេងប្រុសជាក្រុមគោលដៅយ៉ាងសំខាន់ក្នុងការចូលរួមកាត់បន្ថយអំពើហិង្សាលោកលេសរីនៃកញ្ញាប្រិមិត្តរដ្ឋសនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានអន្តរជាតិជាបន្ត